បាទសួស្តីបងប្អូនយើងទាំងអស់គ្នាមួយរយៈនេះខ្ញុំចាប់អារម្មណ៍ទៅលើ Tecom 20អឺមែនតើបងប្អូននេះវាស្អាតខ្លាំងមែនតើខ្ញុំបានមើលក្នុង YouTube ផងបានមើលអីបានមើលក្នុង TikTok ផងបាទហើយនេះប្រភេទ Tecom ប្រៃរបស់យើងកម្មភ្នំអីចឹងទៅតែគេមានច្រើនប្រភេទដែលខ្ញុំមិនតបានសិក្សាអស់ហើយតែឥឡូវយើងមើលបងប្អូនគ្នាបាទនេះបងប្អូនទាំងគ្នាប្រភេទ Tecom នេះបងប្អូនទាំងគ្នាមើលអញ្ចឹងទៅដូចអត់ឃើញស្អាតអីប្រហែលទេដោយសារតែវាអត់មានពណ៌វាអត់មានពណ៌ល្អវាអត់មានអីទេតែបងប្អូនអរគ្នាអឺស្កប់មើលសិនបងប្អូនអរគ្នាសាកមើលតែខំព្រៃដែរនៅប្រទេសគេនៅគេគេរូបរាងដូចគ្នាអញ្ចឹងបងប្អូនគ្នាខ្ញុំដាក់មើលនេះបងប្អូនអានេះតែអានេះប្រភេទអឺអាពណ៌ខៀវនេះជាប្រភេទតែខំព្រៃនៅគេស្រុកគេមាននៅស្រុកគេស្រុកខ្មែរយើងអត់មានទេហើយស្អាតដូចគ្នាអញ្ចឹងរូបរាងដូចគ្នាអញ្ចឹងអួតអីដូចគ្នាអញ្ចឹងបងប្អូនគ្នាប្រភេទតែខំស្រុកគេអញ្ចឹងបងអញ្ចឹងខ្មែរយើងក៏មានដែរគ្រាន់តែថាអត់មានពណ៌ដូចស្រុកគេអញ្ចឹងបាទហើយរូបរាងក៏អែមខ្លាំងដែរចេះអួតគ្នាអញ្ចឹងណានេះបងប្អូនគ្នាមើលដល់ចប់ទៅអឺវាអួតស្អាតបងប្អូនគ្នាអួតស្អាតអានេះយើងថតឲ្យចំច្បាស់ជាងនឹងទៀតកាន់តែលយបងប្អូនគ្នាទីកម្ម20ស្អាតខ្ញុំចូលចិត្តមែនតើអញ្ចឹងបងប្អូនគ្នាអឺជួយគ្រប់គ្រងទីកម្ម20យើងបន្ថែមទៀតទៅដើម្បីឲ្យបងប្អូនដែលប្រកាត់ទីកម្ម20ដែលលេខទីកម្មគួយអីអញ្ចឹងកម្មភ្នំអីហ្នឹងបានមានប្រកាសពោចឲ្យបានប្លែកជាងនឹងបន្ថែមទៀតមានពណ៌មានអីបន្ថែមទៀតណាបាទអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀត។